ឯកឧត្តមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាតំណាងដល់ខួងពោះឯកឧត្តមបណ្ឌិតសុភីចាហុងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវិស័យអប់រំកាយនិងកីឡាឆ្នាំសិក្សា 2018-2019 និងលើកទិសដៅឆ្នាំសិក្សា 2019-2020 នៅភោជនីយដ្ឋានទន្លេបាសាក់2រាជធានីភ្នំពេញនៅព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2020ឯកឧត្តមសសុខាមានប្រសាសន៍ថាការរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវិស័យអប់រំកាយនិងកីឡានេះឡើងក្នុងគោលបំណងចង់ស្ដាប់អំពីបញ្ហាទុកកង្វល់របស់ថ្នាក់ក្រោមជាតិដើម្បីរកដំណោះស្រាយឲ្យទាន់ពេលវេលាមុនស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2023ព្រោះពួកគាត់ជាអ្នកចុះមើលផ្ទាល់និងបានមើលឃើញនឹងភ្នែកពីអ្វីខុសអ្វីត្រូវឯកឧត្តមបានថែមទៀតថាការពិភាក្សាជាមួយនាយកដ្ឋានបុគ្គលិកក្នុងការចែកគ្រូអប់រំកាយនិងកីឡាទៅបម្រើការងារតាមរាជធានីខេត្តឲ្យបានគ្រប់គ្រាន់ការបណ្ដុះបណ្ដាលកីឡាករថ្នាល់ដោយមានការតាមដាននិងវាយតម្លៃបច្ចេកទេសត្រឹមត្រូវពង្រឹងការអប់រំកាយនិងកីឡាក្នុងសាលារៀនដោយយកចិត្តទុកដាក់លើការពង្រីកគ្រូការអនុវត្តម៉ោងកីឡាការប្រែក្លាយពីការអប់រំកាយទៅជាកីឡាការបញ្ជ្រាបការអប់រំកាយនិងកីឡានៅតាមសាលាគរុកោសលនឹងការពង្រីកការអប់រំកាយនិងកីឡានៅក្រៅសាលារៀនដែលយកចិត្តទុកដាក់លើទីលានការជំរុញការហាត់ប្រាណការបង្កើតក្លឹបកីឡានៅតាមខេត្តសូមបញ្ជាក់ថាកិច្ចប្រជុំនេះប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី3និងបញ្ចប់នៅថ្ងៃទី4